មកយើងតបមកយើងទៀតហើយយើងថារោគភាគរយនៃនុយក្លេទីតប្រភេទនីមួយមួយពេលមួយមួយរបស់ ADN ដល់យើងដំបូងផុតយើងដាក់អីអ่ะសម្រាប់ទៅគ្រប់យើងដាក់សម្រាប់ណាលំហាត់ទី1ឲ្យយើងចេះស្រង់សម្រាប់សម្រាប់យើងសេវយើងរួតមកដល់យើងសម្រាប់វាប្រាប់អីម៉ូលេគុលអាដានមួយមាននុយក្លេទីតប្រភេទ A អញ្ចឹង A របស់យើងស្មើ120000ណា120000នុយក្លេទីតវាប្រាប់អីទៀតអ A នឹងដែរបើគិតជាភាគរយស្មើ 20% បាទយើងអាចសេស្មើទៅមុខទៀតក៏បានឬក៏យើងអាចសេ A ម្ដងទៀតមកក៏បានដែរស្មើ20% ហ្នឹងគេដាក់ថា 20% នៃចំនួននុយក្លេទីតទាំងអស់ប្រសិនបើគេអត់ដាក់នៃចំនួននុយក្លេទីតទាំងអស់ក៏យើងនៅតែគិតចំនួននុយក្លេទីតទាំងអស់ដែរ 20% ហ្នឹងគេគិតធៀបជាមួយនឹងនុយក្លេទីតទាំងអស់ចឹងយើងមើលឥឡូវយើងមើលសំណួរគេឲ្យយើងរកភាគរយនៃនុយក្លេទីតប្រភេទនីមួយមួយរបស់ ADN រកភាគរយនៃនុយក្លេទីតប្រភេទនីមួយមួយរបស់ ADN គេឲ្យយើងរកអីអាហ្នឹងហ៎រោភិរយសេមួយទៀតនោះគឺរោនេះរោសេឬក៏សេរោសេឬក៏សេណាបាទគេឲ្យយើងទៅភិរយសេឬក៏ភិរយរយសេឥឡូវយើងធ្វើម៉េចរកភាគរយសេឃើញយើងត្រូវដងអមយើងត្រូវដងសេមកឥឡូវយើងស្គាល់ភាគរយអាណាយើងយើងភាគរយសេយើងប្រាប់គេមកយើងសេថាដោយ A នុយក្លេទីតរបស់ ADN មានមួយប្រភេទមាន4គបាទមាន4ប្រភេទអញ្ចឹងយើងអាចប្រាប់ដោយ A បូក T បូក C បូក C ស្មើអីអ่ะស្មើ 100% បាទស្មើយើងចង់រកភាគរយនេះសំណួរគឺភាគរយយើងត្រូវដាក់100%បើយើងចង់រកប្រភេទនុយក្លេទីតយើងស្មើអឹមយ៉ាងម៉ាអឹមនុយក្លេទីតយើងចង់ឲ្យអញ្ចឹងយើងគួរនេះគឺស្មើ100%អញ្ចឹងយើងសេតាមឡងតាមគោលការណ៍ពេញបាសយ៉ាងហ្នឹងតាមគោលការណ៍ចាលោកគ្រូបាទតាមគោលការណ៍យើងថារយអាតាមគោលការណ៍ពេញទេ
same ពេញដល់អញ្ចឹងយើងអាចមកថាមកតេ same យូរីបិទហើយមែនឡងយូរីលឺអត់យូរីលឺលោកគ្រូលឺលោកគ្រូបាទបាទចឹងយើងមើលបើសិនជាមានអីឆ្ងល់សួរណាឡើយយើងថាតាមគោលការណ៍ពេញបាសអាពេញទេយើងទាញមកអាស្មើទេសេពេញសេនាំអានាំសេស្មើនឹងសេចឹងយើងអាចសេនេះឡើងវិញមកណាដោយសារអាស្មើទេចឹងយើងថាអាបូកទេយើងបានពីរដងអាបូកឲ្យពីរដងសេដោយសារសេមកសេយើងយកសេជំនួសឡើងសេនេះមកយើងបានសេបុកសេអត់ពីសេអញ្ចឹងវាស្មើនឹង 100% អញ្ចឹង 100% យើងតោងពីជាកតាណាហើយយើងតោងពីជាកតានៅសល់ a នេះយកពីចេញនៅសល់ c វាស្មើ 100% អញ្ចឹងបើសិនជាយើងរក a បូក c ស្មើអីអ่ะມັນ100ចែក2បានមែន50រយចាក់ពីបាន50%ចឹងយើងចង់រកសេយ៉ាងហ្នឹងអាយើងស្គាល់ហើយអាស្មើ 20% យើងរកសេយើងកបាត់មកចឹងស្មើ 50% ដក 20% ដកអាយ៉ាងហ្នឹងដកអាសិនមកហើយមិញបានចំនួន50%ដកអាមកមែន20%ចឹងយើងយក50ដក20 50ដក20ស្មើ 30% ណាចឹង C ស្មើ 30% A ស្មើ 20% គេឲ្យយើងរកភាគរយនៃនុយក្លាទីតប្រភេទមួយមួយរបស់ ADN ចឹងយើងរកភាគរយ A ភាគរយ T ភាគរយ C ភាគរយ Z តែដោយសារតាមគោលការណ៍ពេញបាសយើងដឹង A ក៏ដូចដឹង T យើងដឹង C ដូចដឹងអញ្ចឹងចម្លើយយើងដាក់មកនិយាយពេលប្រឡងគឺចម្លើយដូចនេះហ្នឹងគឺបានបន្ទុកមួយទៀតណាយើងរកឃើញយើងដាក់ចម្លើយមកដូចនេះ a ស្មើនឹង t ស្មើនឹង 20% c ស្មើ c ស្មើនឹង 50% នៅពេលយើងចង់ទៀងទាត់យើងបូកនៅក្លាទីតទាំងពីរប្រភេទហ្នឹងយើងយក a បូក c បាទ c ហើយ c 30បាទអូ c 30ច្រឡំបាទ c ណា c ស្មើ 30% អញ្ចឹងយើងបូក2ហ្នឹងឥឡូវយើងបូក2ហ្នឹងធ្វើម៉េចបាន 50% បើក្នុងករណីក្បៀសទៅនៅ49ក្បៀស99ដែរអញ្ចឹងបើយើងបូកទៅលើពី 50% 2អ្នកហ្នឹងបូកលើ 50% បានន័យថាលំហាត់យើងរកខុសហើយចាំឡើយយើងបូក20បូក3វា50 50គុណ2វា 100% វិញមកតាកតង%នេះមានអីឆ្ងល់ហើយអូនអត់មានទេលោកគ្រូយល់ហើយលោកគ្រូយល់ហើយណាយូរីចាចាយល់ហើយលោកគ្រូបាទបាទចឹងយើងមើលសំណួរខមួយទៀតខគេឲ្យយើងរកចំនួននុយក្លាទីតប្រភេទនីមួយមួយរបស់ម៉ូលេគុល ADN ចឹងមិញយើងរកជាភាគរយម្ដងនេះយើងរកអត់ភាគរយម្ដងណា
ខយើងរកចំនួននុយក្លេអូទីតយើងរកចំនួននុយក្លេអូទីតប្រភេទប៉ែតនីមួយនីមួយរបស់ ADN គឺយើងរក A T C Z ដដែលតាកតងនឹងគោលការណ៍ពេញបាសឧទាហរណ៍ថាក្នុងសំណួរកនេះយើងសេគោលការណ៍ពេញបាសហើយអញ្ចឹងនៅក្នុងសំណួរខបើសិនតាកតងយើងមិនបាច់ចាំសេទៀតទេណាបាទតើគូឡើយយើងដឹង A ស្មើ 120,000 អញ្ចឹងយើងចង់រនៅក្លាទីតប្រភេទផ្សេងទៀតតើយើងដឹងអីដឹងអមដឹងអមតើយើងរកអមតាមណាអត់តាមភាគរយតាមភាគរយណាអញ្ចឹង A យើងដឹងភាគរយ A ក៏បនក៏យើងដឹងអញ្ចឹងយើងប្រាប់គេមកមកយើងសេមកយើងថាដោយ A ស្មើភាគរយបង A គុណនឹងអីអ្ហ៎គុណនឹងអឹមបាទល្អគុណនឹងគុណនឹងអឹមចែកអស់ឲ្យ100គោលំណងដែលយើងចង់បានគឺយើងចង់បានចង់បានអឹមចង់បានអឹមអញ្ចឹងយើងចង់បាននឹង100ចែកឲ្យភាគរយភាគរយអាអញ្ចឹងអាយើងស្មើនឹង 120,000 ណាមើលតិចសិនមើល 120,000 អញ្ចឹងអាយើងស្មើ 120,000 យើងគុណនឹង100មកហើយយើងចែកឲ្យភាគរយ A ភាគរយ A ស្មើប៉ុន្មាននេះកន្លែងយើងទៅ 20% អាចមក 20% បាទនេះដែលយើងស្មើ 20% ដល់ពេលយើងសេ % A % A វាស្មើ20ស្អីចឹងណាយើងអត់មានសេ % A ស្មើ 20% ទេកាលយើងសេ % A ហើយ 20% ទៀតចឹងសម្រួលមកអស់ % ហើយចឹង % A ស្មើ20ដល់ពេល A ស្មើ 20% ចឹងយើងចំនួនកន្លែង % A យើងយក20មកចំនួនអត់មាន % ទៀតទេណាចាលោកនេះរួមមក12ចែកនឹង2បាន6 0 2 4 6 01សម្រួលចេញមកដល់សល់105ណាគុណ10គុណ5ក៏បានយើងគិតជានុយនុយក្លេទីតសេកាត់ហើយអញ្ចឹងយើងរកអមឃើញយើងរកអមឃើញយើងប្រាប់គេមកតែបាទយើងថា A + T + C មុខមិញហ្នឹងយើងមិនអាចសេកូកាមពេញបាសទៀតទេយើងថាតែយើងចង់រក A + T + C បងសេឬក៏យើងមិនបាច់ចាំសេអាហ្នឹងក៏បានដែរយើងសេពីរដងក៏បានណាស្មើនឹងអមម្ដងដោយសារយើងត្រូវតាកតមួយអមអញ្ចឹងតាមគោលការណ៍ពេញបាយយើងបាន 2A +
ពិសេសយើងរោតាមហ្នឹងក៏បានយើងរោតាមភាគរយក៏បានមានពីរបៀបណាពិសេសស្មើនឹង m ឬក៏យើងតោងយើងស្គាល់ m យើងតោងភាគរយរបស់ c តាមនេះមកក៏បានក៏យើងរោតាមភាគរយក៏បានឬក៏យើងធ្វើតាមនេះវាបាន a + c ស្មើនឹង m លើ2យើងចង់បានដូចក្លាទីតប្រភេទ c ស្មើនឹង m លើ2ដកលើ2ដក a ណាអញ្ចឹង m យើងស្មើ6.05ចែក2ដក a 12.04 60ចែកទៅ2បាន30ដក12ស្មើមែនអត់30ដក12ដល់មែន13ណាគុណ10សេគុណ4គុណ10សេគុណ4មាន0 4ដងហ្នឹងនុយក្លេទីតអត់នេះអញ្ចឹងយើងរកវិធីមួយទៀតគឺរកតាមយើងរកតាមបាទតាមវិធីមួយទៀតយើងអាចរកតាមផ្សេងក៏បានដែរណាតែផ្សេងស្មើភាគរយផ្សេងគុណនឹងអឹមចែក100ចេះមកក៏បានដែរណាបាទយើងរកតាមនេះក៏បានដែរអញ្ចឹងយើងចលោះមកឃើញអញ្ចឹងដូចគ្នាអញ្ចឹងយើងរក a ឃើញ c ឃើញយើងដាក់ចម្លើយទៀតមកដូចនេះ a ស្មើ t ស្មើ120000នុយក្លេទីតអ c ស្មើនឹង z ស្មើនឹង180000នុយក្លេទីតមកវិញយើងតំណាងអូនអត់អីទេណាអត់អីទេហ្នឹងបាទអត់ទេយើងតទៅតិចទៀតបាទយើងមើលសំណួរកយកយើងរកប្រវែងម៉ូលេគុល ADN ហ្នឹងគិតជាមីក្រូម៉ែត្ររកប្រវែងបាទកូក៏យើងរកប្រវែងរកប្រវែងម៉ូលេគុល ADN គិតជាអីមិញគិតជាមីក្រូម៉ែត្រក្រមម៉ែតយ៉ាងហ្នឹងបាទយើងរកប្រវែងគឺយើងរកឲ្យគេអអលគូអលអលមានអលតូចអលធំណាតែយើងរកអលអលយើងចាំថាអលស្មើអីអអលស្មើអមល2គុណសូមចុះ0គុណនឹង0.34 ហ្នឹងបានមកពីណាបានមកពីបងអ
ប្រវាយពីនៅព្រះអាទិត្យមួយទៅនៅព្រះអាទិត្យមួយទៀតបាទប្រវាយពីនៅព្រះអាទិត្យមួយទៅនៅព្រះអាទិត្យមួយទៀតឬក៏នៅព្រះអាទិត្យមួយទៅនៅព្រះអាទិត្យមួយចាអឹមលើ2នេះបានមកដែរអឹមលើ2ហើយតែបានយើងប្រើអឹមលើ2មើលហេតុអីបានយើងប្រើអឹមលើ2អឹមលើ2ចាំមើលគូគូគូមើល The same related what mean to បាទឡើយយើងគូគូគូមើលអឺតេតតក្នុង molecule ADN មានចង្វាក់វាពីខ្សែណាអញ្ចឹងឧទាហរណ៍មកខាងនេះចង្វាក់ទី1នេះច្បាប់ទី2អញ្ចឹងប្រសិនបើយើងវាស់ឧទាហរណ៍ថាយើងវាស់ដែលយើងវាស់តុកឡើងចាត់ទុកតុកមួយហ្នឹងបើយើងវាស់ពុតមកហៀងនេះឧទាហរណ៍យើងវាស់មកហៀងនេះយើងចាត់ទុកតុកយើងឃើញ1ម៉ែត្របើយើងវាស់មកហៀងនេះទៀតយើងឃើញប្រវែង1ម៉ែត្រទៀតតើតុកទាំងមូលហ្នឹងមានប្រវែងប៉ុន្មានណាមានវែងមែនអូនយេសកតគូគូសុំយេសកតគូសុំតាមមកអីគូចង់និយាយថាធៀបដូចជាតុកមួយណាតុកយើងមួយតុកយើងអង្គុយរៀនហ្នឹងយើងវាស់មកចំហៀងនេះវែងវា1ម៉ែត្រដល់យើងវាស់មកចំហៀងទៀតប្រវែងវាក៏1ម៉ែត្រគ្រូចង់សួរថាតុកទាំងមូលហ្នឹងមានប្រវែងមែនមួយម៉ែត្របាទប្រវែង1ម៉ែត្រប្រវែង1ម៉ែត្រឬ2ម៉ែត្រ1ម៉ែត្រគូតុកដាតុកយើងពីលើណាយើងគាត់ពីម្ហៀងមកខាងប្រវែង1ម៉ែត្រមកខាងទៀត1ម៉ែត្រគូចង់តុកទាំងមូលហ្នឹងមានប្រវែងណា1ម៉ែត្រគូបាទអគឺមានប្រវែង1ម៉ែត្រអញ្ចឹងបើសិនជាយើងនិយាយចូលទៅខាងយើងចង់រកប្រវែងឲ្យតែយើងរកប្រវែងមកម្ហៀងនឹងឃើញគឺយើងឃើញប្រវែងរបស់វាទាំងមូលហ្នឹងអញ្ចឹងយើងរកប្រវែងមកម្ហៀងនេះឃើញយើងចង់ដឹងចំនួននៅក្លាទីតនៅលើច្បាប់ម្ខាងហ្នឹងអញ្ចឹងដើម្បីដឹងលើច្បាប់ទីនៅក្លាទីតច្បាប់ម្ខាងហ្នឹងយើងយកអំវាចែកទៅអញ្ចឹងមកចាលោកមកឥឡូវយើងរកប្រវែងមូលគីឡាតអានគិតជាមីក្រូម៉ែត្រអំយើងដឹងអញ្ចឹងយើងរកតាមហ្នឹងយើងគាត់វិចារតិចមកវិចារយើងថាដោយនុយក្លាទីតណាហើយនុយក្លាទីត1មានប្រវែង 0.34 ណាណូម៉ែត្របាទមានប្រវែង 0.34 ណាណូម៉ែត្រអញ្ចឹងយើងវិចារនេះយើងអាចវិចារមកបបាទទៀតថាពីនុយក្លាទីត1ទៅនុយក្លាទីត1ទៀតមានប្រវែង 0.34 ណាណូម៉ែត្រក៏បានដែរណាដូចគ្នាអាចវិចារបានដូចគ្នាអញ្ចឹងវាយើងវិចារអញ្ចឹងហើយយើងអាចតោងមកនាំឲ្យ L ស្មើ M របស់ ADN ហ្នឹងចែកជា2គុណនឹង 0.34 ណាណូម៉ែត្រណា
ចឹងយើងចំនួនមួយមួយមកពេលខ្លះលំហាត់ពេលឲ្យចេញមកយ៉ាងស្រួលយើងគិតលេខឲ្យច្បាស់ណាកាលណាខុសខុសហើយវាទៀតដូចបំបែកគ្នាមិនអីចឹង m វា m វាឃើញមិនមែនមិញ6 10សេគុណ5ណា600,000លោកគ្រូបាទគុណនឹង0.5ចាឃើញឃើញមែនអត់គុណមើលឃើញមែនអូនអឺ10,000 លោកគ្រូ12,000 10 22,000 2,000អីអឺណាណូម៉ែតណាណូម៉ែតពីឲ្យយើងគិតជាមីក្រូម៉ែតអញ្ចឹងយើងត្រូវបំបែកពីណាណូម៉ែតទៅមីក្រូម៉ែតណាណូម៉ែតឬមីក្រូម៉ែតណាធំជាងណាណូម៉ែតលោកគ្រូបាទណាណូម៉ែតធំជាងណាណូម៉ែតធំជាងមីក្រូម៉ែតមើលណាខ្នាតដែលតូចជាងគេគឺអមស្ត្រង1អមស្ត្រង ស្មើ 10 ស្វ័យគុណ ដក 1 ណាណូម៉ែត ហើយយើងរក 1 ណាណូម៉ែត ស្មើនឹង 10អមស្ត្រង នេះឡើងនេះ1ណាណូម៉ែតបើយើងគិតជាមីក្រូម៉ែតស្មើ10ស្វ័យគុណដក3មីក្រូម៉ែតបើយើងចង់ទៅរនាំឲ្យ1មីក្រូម៉ែតគិតជាណាណូម៉ែតវិញស្មើនឹង10សេគុណ3ណាណូម៉ែតណាណាណូម៉ែតដដែល1ណាណូម៉ែតស្មើ10សេគុណដក6មីលីម៉ែត្រអញ្ចឹងយើងចង់រកមីលីម៉ែត្រទៅណាណូម៉ែត្រយើងអាចតោងបាន1មីលីម៉ែត្រមក10ស្វ័យគុណ6ស្វ័យគុណ6ណាណូម៉ែត្រយើងនិយាយពីខ្នាតលោកគ្រូសួរអមស្ត្រង់ហើយនឹងណាណូម៉ែត្រណាធំជាងណាណូម៉ែត្របាទអមស្ត្រង់ហើយនឹងណាណូម៉ែត្រណាធំជាងអមស្ត្រង់ចង់បីឥឡូវយើងមើលមួយអមស្ត្រង់ស្មើ10សេគុណដក1ណាណូម៉ែត្រអញ្ចឹងកាលណាយើងបំបែកពីតូចទៅធំ10សេគុណបូកឬក៏ដកពីតូចទៅធំដកគូដកអញ្ចឹងឥឡូវយើងមើល1អមស្រុងស្មើ10សេគុណដក1ណាណូម៉ែត្រអញ្ចឹងអមស្រុងឯណាណូម៉ែត្រណាធំជាង
អង្គត្រង់អង្គត្រង់បើអង្គត្រង់ធំជាងយើងបែកពីធំទៅតូច10សេគុណបូកតែនេះ10សេគុណដកបានន័យថាអង្គត្រង់តូចជាងណានុម៉ែត្រតើណែតើគុំនៃក្លេទីត1មានប្រវែង 0.34 ណានុម៉ែត្របើគិតជាអង្គត្រង់ស្មើនឹង 3.4 អង្គត្រង់ចឹងអង្គត្រង់នេះតូចជាងគេណាបន្ទាប់មកគឺណានុម៉ែត្រ1ណានុម៉ែត្រស្មើនឹង10អង្គត្រង់ឬក៏10សេគុណ1ណា1ណានុម៉ែត្របើគិតជាមីក្រូម៉ែត្រស្មើនឹង10សេគុណដក3មីក្រូម៉ែត្រចឹងគ្រូចង់សួរថាតើណានុម៉ែត្រហើយមីក្រូម៉ែត្រណាធំជាងណាធំជាងអត់មីក្រូលោកគ្រូមីក្រូម៉ែត្របាទអមីក្រូម៉ែត្រធំជាងណាអញ្ចឹងបានថា1ណានូម៉ែត្រស្មើ10សេគុណដក3មីក្រូម៉ែត្រអញ្ចឹង1មីក្រូម៉ែត្រវាស្មើនឹង10សេគុណ3ណានូម៉ែត្រអ1ណានូម៉ែត្របើធៀបទៅមីលីម៉ែត្រស្មើ10សេគុណដក6ហើយបើសិនជាយើងចង់តម្បែកទៅសង់ទីម៉ែត្រវាលើសមីលីម៉ែត្រ10សេគុណដក7ដេស៊ីម៉ែត្រដក8ម៉ែត្រដក9អញ្ចឹងណាគិតតាមនឹងមកចឹងនៅក្នុងនេះអមស្ត្រង់តូចជាងគេហើយយើងមើល1ណានូម៉ែត្រស្មើ10សេគុណដក6មីលីម៉ែត្រចុះបើយើងចង់រកពីអមស្ត្រង់1មីលីម៉ែត្រទៅមីលីម៉ែត្រវិញស្មើអីអ่ะមើល1អមស្ត្រង់ស្មើប៉ុន្មានមីលីម៉ែត្រអ่ะស្មើប៉ុន្មានមើលគិតនឹងមើលឃើញអត់មួយអមស្រង់ស្មើប៉ុន្មានមីលីម៉ែត្រមួយអមស្រង់មួយណានូម៉ែត្រស្មើ10អមស្រង់មួយណានូម៉ែត្រស្មើ10អមស្រង់មួយណានូម៉ែត្រស្មើ10សេដកសេដក6មីលីម៉ែត្រតើមួយអមស្រង់ស្មើ10សេគុណប្រមាណមីលីម៉ែត្រឡាយមួយមើលអូនដប់សេគុណមែនដប់7បាទល្អដប់សេគុណដក7ណាយើងគិតថានេះមួយណានូម៉ែត្រដក6ដល់ពេលណានូម៉ែត្រវាធំជាងអមស្រង់10អញ្ចឹងវាឡើងមួយអមស្រង់វាទៅមីលីម៉ែត្រដប់សេគុណដក7ចឹងយើងបែកពីតូចទៅធំដកយើងបែកពីធំមកបុកមកតូចវិញគឺដកសេគុណបូកណាចឹងយើងចូលមកយើងវិញយើងចង់ឲ្យទៅជាមីក្រូម៉ែត្រចឹងយើងថ្នាក់របស់យើងឃើញ10 2000 2000ណានូម៉ែត្រចឹងយើងប្រាប់គេមកយើងប្រាប់អាពេលដែលយើងប្រាប់គេហ្នឹងគឺយើងបានបន្ទុកមួយទៀតណាមកទៀតហើយគេយើងប្រាប់គេថា1ណានូម៉ែត្រហើយបើយើងដាក់ស្មើយកហ្មងគឺអត់បានបន្ទុកទេតែយើងប្រាប់គេថា1ណានូម៉ែត្រវាស្មើនឹងយើងបែរទៅជាអីទៅជាមីក្រូម៉ែត្រចឹងស្មើ10សេគុណមែនដក3បាទល្អគឺ10សេគុណដក3ណាអញ្ចឹងយើងតោងមកណាមួយអលយើងចង់ឲ្យពន្យា10 2000ណានូម៉ែត្រឲ្យទៅជាមីក្រូម៉ែត្រយើងគ្រាន់យកប៉ុណ្ណឹងគុណនឹង10សេគុណដក3ហ្នឹងមក10 2000
គុណនឹង10សៃគុណដក3មីក្រូម៉ែត្រហើយលេខនេះយើងចង់លុបស្វ័យគុណនឹងចោលជាមួយសម្រួលមួយសៃគុណ3នេះក៏បានឬក៏យើងទុកចឹងក៏បានណាប៉ុន្តែបើសិនជាយើងសម្រួលចោលធ្វើម៉េចកុំឲ្យខុសហើយបើអត់ច្បាស់ទេយើងអាចគុណទុកចឹងក៏នៅបានបន្ទុដែរប៉ុន្តែបើយើងសម្រួលឲ្យខុសគឺយើងបាត់បន្ទុចឹងយើងឆ្លើយមកដូចនេះដូចនេះប្រវាយរបស់ ADN ហ្នឹងស្មើ10 2000គុណនឹង10សៃគុណ13មីក្រូម៉ែត្រណាយើងសម្រួលតូចក៏បានមិនសម្រួលក៏បានបាទនេះតកតងខ្នាតមិនមានអីឆ្ងល់ស្រួលណាឯកលាគេដាក់ខ្នាតមកលើបើយើងបំបែកខ្នាតលើខុសវាអាចនឹងខុសអាហ្នឹងមានអីឆ្ងល់ស្រួលអូនអត់ទេលោកអត់ទេយើងចូលទៅមកទៀតណាអញ្ចឹងមួយមួយយើងលំហាត់នេះមួយយើងអាចប្រហែលជាអាចចេះ ADN មកដោយសារយើងចេះខ្លះហើយអញ្ចឹងយើងមើលសំណួរ core គេឲ្យយើងរកចំនួនសម្ព័ន្ធអ៊ីដ្រូសានសរុប molecule ADN ណារកសម្ព័ន្ធអ៊ីដ្រូសានសរុបរបស់ molecule ADN មកយើង core យើងរកចំនួនសម្ព័ន្ធអ៊ីដ្រូសែនសរុបរបស់ molecule ADN សម្ព័ន្ធអ៊ីដ្រូសែនសរុបយើងតាំងដល់អីអលហាងកូបាទអលធំហ្នឹងឯងបាទសម្ព័ន្ធអ៊ីដ្រូសែនសរុបយើងប្រើអលធំអលតូចគឺតាំងឲ្យប្រវែងអញ្ចឹងយើងរកអលធំអលធំវាស្មើនឹងអីអលធំមកអីអ2a + 3c 2a + 3c ឬក៏ 2t + 3c ក៏បានណាអញ្ចឹងយើងមានរូបមន្តនេះយើងប្រើប្រព័ន្ធ design ដើម្បីបានរូបព័ន្ធហ្នឹងមកប្រើយើងវិចារបន្តិចមកជីវវិទ្យាគេឲ្យយើងថាដាក់ពាក្យថាតាមរូបមន្តទេឲ្យយើងវិចាររៀបរាប់ប្រាប់វាបន្តិចមកនឹងថាដោយមិននឹងវិចារមិនដោយដោយនុយក្លេទីតណានុយក្លេទីតអេអេភ្ជាប់មួយអីជាប់មួយតេជាប់មួយតេដោយសម្ព័ន្ធអ៊ីដ្រូសែន2សម្ព័ន្ធអ៊ីដ្រូសែន2មានអ្នកខ្លះដាក់ជន់យើងអត់ប្រើជន់ទេសម្ព័ន្ធអ៊ីដ្រូសែន2ណាលោកគ្រូអូសចាស់ប៉ុន្តែយើងអត់អស់ទេណាសេភ្ជាប់ជាមួយនឹងសេដល់សម្ព័ន្ធអ៊ីដ្រូសែនមែន3សម្ព័ន្ធអ៊ីដ្រូសែន3អញ្ចឹងយើងចង់រកសម្ព័ន្ធអ៊ីដ្រូសែនយើងនាំមក L មក 2A 2A + ឲ្យ 3C អញ្ចឹងណាឬក៏ 2T + 3C 2A + 3C អីក៏បានដែរអញ្ចឹងយើងចំនួនលេខមកយើងដាក់2គុណនឹង a យើងហ្មង12,000អញ្ចឹងណាបូកឲ្យ3គុណឲ្យ c យើង
18សិយើង18តសិយើង18 180,000ណាអញ្ចឹងយើងគុណមកនេះវាគុណសិនបានណា12ពីរដងវា24 24 8 3ដង24 3ដង5អញ្ចឹងហ៎មក54បូក24ឃើញម៉ែ50បូក20 74 74 78ណា78 78 0 0 0គិតជាអីហ្នឹងសម្ព័ន្ធអ៊ីត្រូសែនបាទចេញសម្ព័ន្ធអ៊ីត្រូសែនអញ្ចឹងយើងហៅសម្ព័ន្ធអ៊ីត្រូសែននេះយើងហៅសម្ព័ន្ធអ៊ីត្រូសែនសរុបសរុបយើងប្រើ L ស្មើ 2R + 3C ពេលខ្លះគេឲ្យយើងហៅសម្ព័ន្ធអ៊ីត្រូសែនរវាង A និង T អញ្ចឹងសម្ព័ន្ធអ៊ីត្រូសែនរវាង A និង T គឺស្មើនឹង 2R ណាជាងយើងហៅដាក់ដライដូចគ្នានេះយើងរត់សរុបយើងបូកចូលគ្នាចឹងនេះយើងដាក់មកដូចនេះដូចនេះអឺពាន់អ៊ីត្រូសែនសរុបមកអានេះអិនស្មើ78 0 0សំពាន់អ៊ីត្រូសែនលោកគ្រូអានោះបើសិនអាយយើងរកអត់អ៊ីត្រូសែនរបៀបទេហើយកន្លែងដៃហ្នឹងយើងដៃទៅធំអានឹងទេណាគ្រូបាទដៃអានឹងទេអាភ្ជាប់ជាមួយទេដោយសម្ព័ន្ធសែន2ចឹងយើងតោងមកនាំមក L A នឹងទេស្មើនឹង 2R ឬក៏2 T យើងយកណាក៏បានដែរណាចា៎លោកគ្រូយើងស្មើគ្នាមកឥឡូវយើងមើលចំណុចមួយទៀតអើខោហើយងัวរកចំនួនជំហានរបស់មូលេគុល ADN ហើយយើងរកចំនួនជំហានចំនួនជំហានដែលប៉ះចំនួនជំហានបាទខខហើយយើងងល់រកចំនួនជំហានរបស់ molecule ADN បាទដូនជំហានឡើយយើងឧទាហរណ៍ថាម៉ូលេគុលអានអាននេះរៀងវាជារៀងវាជាស្ពាអញ្ចឹងវាកាត់ឡើងពីច្រវាក់ដោយក្លាទីតពីខ្សែស្របគ្នារុំជារង្វេលយើងនិយាយពីរង្វេលរង្វេលដូចវល់ឡើងដើមឈើហ្នឹងវាចាប់ឡើងពីហ្នឹងទៅវេនមកដល់ឡើងវិញថាមួយរង្វេលដូចជារង្វេលឆ្នាំងវេលអញ្ចឹងណាឬក៏យើងនិយាយពីជំហានទឹកកលោជំហានទឹកកលោពីយើងចង់និយាយពីកំពូលមួយនេះពីកំពូលមួយហ្នឹងមកកំពូលមួយហ្នឹងគេថាមួយជំហាននេះបើសិនយើងកាត់ពីកំពូលមួយទៅកំពូលមួយមានប្រហែលថាមួយជំហានហ្នឹងបើគិតជាប្រវែងវា 3.4 ណានូម៉ែត្រវាយវាវាយវា 3.4 ណានូម៉ែត្រហើយបើសិនបើយើងគូវាត្រង់យើងយកមកជំហាននឹងយកមកគូកាត់មកជំហាននឹងមើល
នេះគួរថងទៀតហើយថាមាននុយក្លេទីវិញ10រៀង1 2 3 4 5 6 7 8 9 10អញ្ចឹងវាមាន10រៀងមាន A T C Z A C T C Z A យ៉ាងចុះអញ្ចឹងវាមាន10ណា T A Z C T Z A Z C T ចឹងយើងរាប់មាននៅក្លាទីត1 2 3 4 5 6មកខាងហ្នឹង10មកខាងទៀត10អញ្ចឹងបើគិតជាគូវាស្មើនឹង10គូហើយ10គូយើងដឹងហើយនៅក្លាទីត1មានប្រវែង 0.34 0.34 ណានូម៉ែត្រណាហើយយើងគុណជាមួយនឹង10ទៅយើងឃើញប្រវែងវា 3.4 នេះអញ្ចឹងមួយជំហាននឹងមានប្រវែង 3.4 អញ្ចឹងបើយើងរកតាមប្រវែងយើងយកប្រវែងសរុបចែកឲ្យ 3.4 មកយើងឃើញចំនួនជំហានណាហើយបើយើងរកតាម m អូតាម m យើងគិតថាមួយជំហានវាមាន10គូម្ខាង10ម្ខាង10 10គូវាស្មើនឹង20នុយក្លេទីតអញ្ចឹងបើយើងរកតាម m យើងយកនុយក្លេទីតសរុបចែកឲ្យ20ឥឡូវយើងរកតាមធម្មតាយើងរកតាម m មកយើងកំណត់ចែកណាវាកំណត់ចែកលេខអញ្ចឹង m យើងដឹងយើងរកបានយើងពិចារមកយើងថាដោយមួយជំហានមួយជំហានត្រូវនឹង10គូឬ20នុយឬ20នុយក្លាទីតតើណាបាទចឹងយើងទាញមកនាំឲ្យចំនួនជំហានយើងចង់ដឹងថាម៉ូលេគុលអាតអិនវិញមានប៉ុន្មានជំហានចំនួនជំហានស្មើនឹង m ចែកឲ្យ20យើងចែក10គូចែកបង្កើតឲ្យយើងចែក20មក m យើងស្មើ60 10សេគុណ5ចែកឲ្យ20 6ចែក2យើងបាន3 30,000 05ដល់សល់04ណាបាទ4ចឹងយើងនិយាយពីចំនួនជំហានបើយើងរកតាមប្រវែងចំនួនជំហាននឹងដដែលបើយើងរកតាមប្រវែងយើងអាចយក L ចែកនឹង 3.4 ណាបើយើងយក L ចែកនឹង 3.4 មកចឹងបើសិនជាយើងរកចំនួនរង្វេលណាយើងពេលខ្លះយើងហៅរំចំនួនរំចំហានបើគេសួររង្វេលក៏យើងប្រើយ៉ាងណាមួយរង្វេលឬក៏មួយចំហានឬក៏មួយស្ពាយើងប្រើយ៉ាងដូចគ្នាហើយបើយើងប្រើយើងរកតាម L យើងយក L ចែកឲ្យ 3.4 ដូចថាមួយចំហានមានប្រវែង 3.4 ណានូម៉ែត្របើយើងរកតាម M យើងយក M ចែក20ដូចថាមួយចំហានឬក៏មួយរង្វេលឬក៏មួយស្ពាហ្នឹងវាត្រូវនឹង10គូឬក៏យើងគិតជានុយក្លេទីតមក20នុយក្លេទីត
ចឹងយើងចែកមកឃើញប៉ុណ្ណឹងចឹងយើងដាក់ចម្លើយដូចនេះអឺ molecule ADN មាន30000ជំហានបើគេសួររង្វេល30000រង្វេលណាមានឆ្ងល់អូនតើតើនឹងចំនួនជំហានអត់ទេលោកគ្រូអត់ទេណាពីហួរលីហួរយ៉ាងហ្នឹងអីហួរលោកគ្រូពីហួរពីហួរលឺអត់ពីហួរបានលឺគ្រូបាទបាទអមេណៃឆ្ងល់សួរណាមិញ slow ហ្នឹង slow បាទ slow តែយើងមើលមកបន្តិចទៀតមានជាប់រៀនអីហ្មងក្រោយអូនអត់ផងគ្រូតែឡើយយើងមើលបន្តិចទៀតចាមិញងូឲ្យយើងដល់យើងដល់ចរោគចំនួនសម្ព័ន្ធកូកឡង់នៅលើច្បាប់មកខាងរបស់ ADN ណាដល់តកតងនឹងសម្ព័ន្ធកូកឡង់បើយើងមិនហៅសម្ព័ន្ធកូកឡង់គេហៅអីសម្ព័ន្ធគីមីសម្ព័ន្ធគីមីដល់ចំណុចចរោគចំនួនសម្ព័ន្ធកូកឡង់ក្នុងច្រវាក់មកខាងក្នុងច្រវាក់មកខាងរបស់ ADN ណាលោកគ្រូគូរួចមើលទៀតដើម្បីរកចំនួនសម្ព័ន្ធតែឡាយើងយល់ពីរូបភាពយើងចំណុចវិចារអញ្ចឹងវិចារនេះយើងមិនបាច់ទិញទេឲ្យយើងយល់មេរៀនណាលោកទេថានៅលើទីបាក់ខាងមាន A T C C ចាំមកខាងទៀត T A C C ដល់យើងមើលមូលគីលអានអានហ្នឹងដល់ពួកដាក់កំហងយើងមើលឥឡូវយើងមើលនៅក្លាទៀតច្បាប់មកខាងណាអេភ្ជាប់មកតេនេះប្រើសម្ព័ន្ធមួយគេហៅសម្ព័ន្ធកូវឡង់ឬក៏យើងហៅថាសម្ព័ន្ធគីមីពីអេភ្ជាប់មកតេតេភ្ជាប់មកសេនេះក៏ប្រើសម្ព័ន្ធគីមីឬក៏សម្ព័ន្ធកូវឡង់សេភ្ជាប់មកសេនេះប្រើសម្ព័ន្ធកូវឡង់ដែរណាអញ្ចឹងមួយហៀងទៀតក៏ដូចគ្នាដែរតេភ្ជាប់មកអេប្រើសម្ព័ន្ធគីមីអាភ្ជាប់មកសេក៏ប្រើសម្ព័ន្ធគីមីសេភ្ជាប់មកសេក៏ប្រើសម្ព័ន្ធគីមីឥឡូវយើងមើលនៅលើច្រវាក់មកខាងនៅលើច្រវាក់មកខាងលើច្រវាក់មកខាងនេះយើងឃើញមានសម្ព័ន្ធមានមែនឥឡូវយើងមើលនៅលើក្លាទីតមានមែននៅលើច្រវាក់មកខាងជាក់ស្ដែងឃើញមាននៅក្លាទីតមែនអត់មួយណាគ្រូនៅក្លាទីតមែននៅលើច្រវាក់មកខាង
1 2 3 4អញ្ចឹងហ៎បាទយើងឃើញមាននៅក្លាទៀត4តើនៅលើច្បាប់មួយខាងហ្នឹងមានសម្ព័ន្ធកូវឡង់ហ្មងសម្ព័ន្ធអាក្រហមក្រហមមកយើងសេនេះ3មានមានហ្មងមាន3មាន3ចឹងបើយើងធៀបជាមួយនុយក្លាទីតសម្ព័ន្ធច្រើនជាងឬក៏នុយក្លាទីតច្រើនជាងនុយក្លាទីតច្រើនជាងនុយក្លាទីតច្រើនជាងប្រហែលច្រើនជាង1ច្រើនជាង1ចុះបើសិនយើងដឹងនុយក្លាទីតតើយើងចង់រកសម្ព័ន្ធយើងធ្វើម៉េចចង់រកគេគុំយើងដឹងនុយក្លាទីតនៅលើច្បាប់មកខាងហ្នឹងហើយយើងចង់រកចំនួនសម្ព័ន្ធយើងធ្វើម៉េចធ្វើម៉េចឃើញក្លាទីតដក1បាទយើងយកនៅក្លេតដក1អញ្ចឹងជាប់គ្នាចាបាទដក1អញ្ចឹងយើងត្រូវរកចំនួននៅក្លេតនៅលើច្បាប់មួយខាងតើចំនួននៅក្លេតនៅលើច្បាប់មួយខាងស្មើអីអ่ะស្មើអឹមលើ2ដក1លើ2អញ្ចឹងហ៎មកអឹមលើ2ហើយយើងចង់រកសម្ព័ន្ធយើងយកអឹមលើ2ដកដក1អញ្ចឹងយើងវិចារតិចមកយើងថាម៉េចយើងថាដោយដោយអីដោយនុយក្លាទីត1ហើយនុយក្លាទីត2ណា1ជាប់មានកាដល់2នុយក្លាទីត2ជាប់គ្នាជាប់គ្នាដោយអីសម្ព័ន្ធគីមីនេះគេសួរសម្ព័ន្ធកូវឡង់យើងដាក់សម្ព័ន្ធកូវឡង់ឲ្យគេមកណាដោយសម្ព័ន្ធអូខេគេសួរគីមីដាក់គីមីមកសម្ព័ន្ធកូវឡង់ហ្មងនៅក្លាទីត2ជាប់គ្នាដោយសម្ព័ន្ធកូវឡង់1សម្ព័ន្ធកូវឡង់1ណានៅលើច្រវាក់មកខាងបាទនៅលើច្រវាក់មកខាងហ្នឹងអញ្ចឹងយើងមើលរូបនេះយើងអាចចាំវិចារយើងមើលជាក់ស្ដែងថានៅក្លាទីត2ជាប់គ្នាដោយសម្ព័ន្ធកូវឡង់1នៅលើច្រវាក់មកខាងណែហើយដូចក្លាទីតវាតភ្ជាប់គ្នាចឹងមកអញ្ចឹងយើងទាញមកនាំឲ្យចំនួនសម្ព័ន្ធនួនសម្ព័ន្ធកូវឡង់បាទនៅលើច្រវាក់មកខាងនៅលើច្រវាក់មកខាងវាមិនស្មើអីអ្ហ៎មកអឹមអឹមអីយើងរកនៅតែទីលើច្បាប់ខាងស្មើអឹមលើ2.1អឹមលើ2.1អញ្ចឹងណាអឹមលើ2.1អញ្ចឹងយើងចំនួនមកអឹមយើងដឹងហើយអឹមយើងស្មើនឹង66605ចែកជាមួយនឹង2.1មកឃើញដល់លេខខឃើញមែនឃើញ2595ដងអើមិនឃើញ2595ដងទេ2595អាដាក់ហើយទៅគ្រូដាក់ហើយឃើញ2 4 4 4អញ្ចឹងហ៎គ្រប់ណោចា4 4ដងមួយទៀតហ្នឹងមួយទៀតហ៎បាទអាហ្នឹងយ៉ាដកលេខខុស
ពីណាវិន័យមកអត់ខំចុងក្រោយអាលេខទូចហ្នឹងវាដកវិញអញ្ចឹងយីដាក់មកដូចនេះដូចនេះចំនួនសំព័ន្ធកូវឡង់ពូសេលើក្តារចុចអសវៈមើលតិចចំនួនពាន់កូឡង់ក្នុងច្រវាក់មកខាងរបស់ ADN ស្មើ2 9 9 9 5ដងណាបាទហ្នឹងគេហៅច្រវាក់មកខាងចុះបើសិនគេហៅសម្ព័ន្ធកូឡង់សរុបអត់អានឹងអត់ចាញ់ពីបាទសម្ព័ន្ធកូឡង់សរុបយើងគិតចេះវិញមកណាអឺអានេះយើងថាមកខាងនេះយើងស្មើនឹង m លើ2ដក1តែមកខាងនេះស្មើនឹង m លើ2ដក1 m លើ2បូក m លើ2វាស្មើនឹង m បាក់ខាងបូកបាក់ខាងមក m ចឹងណាដក1ដក1វាទៅជាដក2អញ្ចឹងយើងរកចំនួនសម្ព័ន្ធគីមីសរុបយើងយក m ដក2ខាងដក4ខាងដក1វាស្មើនឹងដក2តើណាតើណាគូបាទយើងមកសរុបយើងដក2មកណាបាទមួយទៀតគេឲ្យយើងរកចំនួនសម្ព័ន្ធនីតិសែនរវាងសេនិងសេអានេះយើងរកដូចសម្ព័ន្ធនីតិសែនសរុបដែរប៉ុន្តែយើងរកតារវាងសេនិងសេណាចឹងអល់បូវាស្មើអល់សេនឹងសេនឹងស្មើនឹង3សេឬក៏3សេហើយយើងជំនួសមកយើងគុណយកចំណុចជោយករកចំនួននៅក្លាទីតសេរីសម្រាប់ ADN ស្វាយម្លងទ្វេ5ដងណាយើងរកចំនួននៅក្លាទីតសេរីហើយយើងផ្លាស់មួយចាស់យើងយកចូលរកចំនួន nucleotide សេរីទៅពេល ADN ស្វាយដំឡើងថ្វេ5ដងយើងរកចំនួននៅក្លាទីតសេរីយើងរកអីគេអំអំប្រេមអញ្ចឹងយើងវិចារមកតាកតងស្វ័យម្លងធ្វើយើងថាតាមចលនការស្វ័យដំឡើងធ្វើ ADN នេះយើងថាបើ ADN មេមួយស្វាយដំឡើងទ្វេមួយដងស្វាយដំឡើងទ្វេមួយដងគេបាន ADN កូនស្មើអីអ่ะ2ស្វាយកូនមក2ស្វាយកូន1ចុះបើស្វាយដំឡើងទ្វេ2ដង2ស្វាយកូន2យើងបាន ADN កូន2ស្វាយកូន2ដល់យើងថាឲ្យវា n ដងចុះយើងគេបាន ADN កូន2សេគុណ n 2សេគុណ n អញ្ចឹងណា
ហើយយើងប្រាប់គេមកយើងរកស្រីរកស្អីយើងប្រាប់គេថាតែក្នុងអឌីអិនកូនពីសេចក្ដីអិនហ្នឹងមានអឌីអិនមេមែននេះមានអឌីអិនមេមួយយ៉ាងណាចឹងសេរីបានន័យថាយើងរកតែនៅក្លេតិរបស់អឌីអិនកូនដែលកើតថ្មីចឹងយើងទាញមកនាំឲ្យចំនួនអឌីអិនកូនកើតថ្មីអរុនកូនកើតថ្មីវាស្មើអីអឺ2សេគុណ n 11ណាយើងអាចយក2សេគុណ5មកចំនួនហើយក៏បានឬក៏បាច់តន់ចំនួនក៏បានដែរអញ្ចឹងយើងវិចារតិចទៀតមកយើងថាដល់ពេល molecule ADN ធ្វើស្វ័យដំឡើងទ្វេប្រមាណដងតាមដងឬក៏តាមដងណាវាត្រូវការនុយក្លេទីតវាត្រូវការនុយក្លេទីតសេរីអញ្ចឹងនុយក្លេទីតសេរីយើងតាំងដោយ M យើងអាចសេ M prime ក៏បានឬក៏យើងសេ M សេរីក៏បានណាអញ្ចឹងនាំឲ្យ M prime ចុះ M prime ស្មើនឹង M តា2សុយគុណ N ដកនៅក្រោមមិនមានដកលើណានេះអញ្ចឹង M របស់យើងជាជំនួសមក M របស់យើងស្មើនឹង600,000តាឲ្យ2សុយគុណម៉ាន2សុយគុណ5តាមដងណានេះគុណ5ដក1 2សុយគុណ5ដក1វាស្មើម៉ែនអ្ហា1តាម2ដក1សល់31អញ្ចឹងហ៎31 6ម្ដង6 6 3ដង8 8 0 5 2 3 4 5 8 6 4អើយើងគិតជានុយក្លេទីតនុយក្លេទីតអីសេរីក្លេទីតសេរីណាយើងដាក់មកចម្លើយដូចនេះដូចនេះយើងដាក់ M prime ក៏បាន M សេរីក៏បាន M prime ស្មើ186 10សុយគុណ5នុយក្លេទីតសេរីនេះយើងហៅចំនួនដងណាពេលខ្លះគេប្រាប់បាទគេប្រាប់ M prime យើងហៅ M វិញយើងតោងត្រឡប់វិញមកឃើញមានឆ្ងល់ទេអូនហ្នឹងអត់មានទេលោកគ្រូបាទអញ្ចឹងបើអត់ទេយើងសម្រាប់ទៅណាសម្រាប់ប៉ុណ្្នឹងតាលោកគ្រូជម្រាបលោកគ្រូបាទបាទ